នៅក្នុងរយៈពេលបាក់រ៉ាត្រឹមតែមួយខែបាទដើមឆ្នាំ2022នេះកម្ពុជាបានអនុម័តគម្រោងថ្មីនិងគម្រោងពង្រីកផលិតកម្មចំនួន32គម្រោងដែលមានទុនវិនិយោគសរុបជាង182លានដុល្លារអាមេរិកនិងអាចបង្កើតបាការងារជិតបាក់រ៉ា20,000ពាន់កន្លែងឯណោះបាទជាការកាត់សម្គាល់បាក់រ៉ាគម្រោងវិនិយោគបាទទាំងអស់ ដែលក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តនៅក្នុងខែមករាកន្លងទៅនេះសុទ្ធតែស្ថិតនៅក្នុងវិស័យឧស្សាហកម្មស្របពេលដែលកម្ពុជាកំពុងស្ថិតនៅលើផ្លូវបាននៃការផ្លាស់ប្តូរពីឧស្សាហកម្មប្រើប្រាស់កម្លាំងពលកម្មច្រើនទៅជាឧស្សាហកម្មផ្អែកលើជំនាញនិងបន្តជាទៅអភិវឌ្ឍជាឧស្សាហកម្មបកថាទំនើបដែលផ្អែកជាសំខាន់ផ្អែកដល់ជាសំខាន់ទៅលើមូលដ្ឋានបច្ចេកវិទ្យានិងចំណេះដឹង ដោយឡែកបាក់ក្នុងចំណោមបាក់ថាទុនវិនិយោគរបស់សរុបដែលCDC បានអនុម័តបាក់ថាវិនិយោគិនចិនបានក្តោបក្តាប់ចំណាយទីផ្សារច្រើនជាងគេរហូតដល់ទៅ76%រយឯណោះក្រុមការងារសារព័ត៌មានឌីជីថលកម្ពុជាលំអិតលើរឿងរ៉ាវនេះដូចតទៅបាទផ្អែកតាមរបាយការណ៍ស្ដីពីសកម្មភាពវិនិយោគនៅកម្ពុជារបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកថា CDCបានបង្ហាញថានៅក្នុងរយៈពេល1ខែដើមឆ្នាំ2026កម្ពុជាបានអនុម័តគម្រោងថ្មីនិងគម្រោងពង្រីកផលិតកម្មចំនួន32គម្រោងដែលមានទុនវិនិយោគសរុបជាង118លានដុល្លារអាមេរិកនិងអាចបង្កើតការងារជិត20,000ពាន់កន្លែងជាការកាត់សម្គាល់គម្រោងវិនិយោគដែលក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តមានភាពលេចធ្លោជាងគេរួមមានគម្រោងបង្កើតរោងចក្រផលិតគ្រឿងអេឡិចត្រូនិក ប្រភពទុនវិនិយោគសំខាន់ដែលបានបោះទុនវិនិយោគនៅកម្ពុជារួមមានចិនបានឈរនៅលំដាប់លេខរៀងទី1ក្នុងចំណោមគម្រោងផលិតកម្មទាំងអស់ដោយបានក្តោបការវិនិយោគរហូតជាង70%បន្ទាប់មកប្រភពទុនវិនិយោគដែលមកពីសិង្ហបុរីបានក្តាប់ទុនវិនិយោគជាង9%ចំណែកការវិនិយោគមកពីសហរដ្ឋអាមេរិកមានចំនួនជាង5%ហើយមកពីសាធារណរដ្ឋកូរ៉េមានចំនួន 9.1%និង7.7%គឺប្រភពទុនក្នុងស្រុកបច្ចុប្បន្នវិស័យឧស្សាហកម្មនិងបច្ចេកវិទ្យានៅកម្ពុជាមានការរីកចម្រើនគួរឲ្យកត់សម្គាល់និងបានរួមចំណែកកាន់តែខ្លាំងក្នុងសេដ្ឋកិច្ចស្របពេលដែលប្រទេសកម្ពុជាកំពុងស្ថិតនៅលើផ្លូវនៃការផ្លាស់ប្តូរពីឧស្សាហកម្មប្រើកម្លាំងពលកម្មទៅឧស្សាហកម្មផ្អែកលើជំនាញនិងបន្តឈានទៅអភិវឌ្ឍជាឧស្សាហកម្មទំនើបដែលផ្អែកសំខាន់ទៅលើមូលដ្ឋានបច្ចេកវិទ្យានិងចំណេះដឹងថ្នាក់
sầm rộp khluôn chia pra chấm tam nâng nề cá, nây cá prai prua xa cỏ đài tiêm tia cá dọc chặt tục đặc khắp bố, chung bố cá lực cùng bố phiếp chia nẹ đặc nuốm nâng sầm bạc tập hiếp sạp bàn cực cầm rạch. Đói bạp chốp nâng cá thị nịa bàn cô nè dụ bài xóm sầm rộp nâng sầm bạc tập hiếp ảnh ưu vật chạc đánh, là tập hòa cá nghĩa nâng cá tự tôn khó trớ đồng bài chạy tốp nâng ạ tập hiếp sầm kh số mặt trận nơi bên mũi chân nam bị bỏ mặt phải bấy Campuchia anh mặt cùng rồi video sờ rộp chấm nuôn pi rồi học sờ pram bấy đại miền tôn video sờ rộp pram án chết pram pon lên đô la amrek nâng ai bóng cát ca nghe ban chiêng sam sập mền còn lại nông nô chấm nuôn cùng rồi video nông vị say ủ sa hạ cắm ban châu rum chấm này đo từ pram án cơ sờ pi phía rồi đây chấm nuôn cùng rồi video sờ rộp khnạ tôn video pram án say sập pram mũi phía rồi ban một pi vị say đi đại lại vị say hay thay rạch na sầm pon đang xem xén miền pram án pi biết 6% នៃ ចំនួន គម្រោង វិនិយោគ សរុប បាន រួម ចំណាយ ប្រមាណ 44% នៃ ទុន វិនិយោគ សរុប ដោយ សារ ចរិត នៃ ការ វិនិយោគ ក្នុង វិស័យ នេះ ត្រូវ ការ ទុន វិនិយោគ ច្រើន chia rum lùm ho tôn vi nịch ai cái chôn được năm pi bảy bảy miễn cả cả làng cua ở cả sầm cỏ nong rồng vúng, praman mà pay pi phía rồi bà thiệp nâng năm pi bốn mà pay pi, đại lại rum ho tôn vi nịch nong năm pi bốn mà pay bảy phía trên miễn prop một pi prote chấn nâng nong sọc đại bàn rum chấm nái chật cả sập phía rồi nay tôn vi nịch sập